ជំរាបសួរអ្នកទាំងអស់គ្នាដូចបានដឹងអញ្ចឹងគឺស្ថានភាពឥឡូវនេះមានភាពលំបាកណាស់ក្នុងការចេញទៅម្ហូបខ្លួនឯងអញ្ចឹងថ្ងៃនេះដែរ Foodbus នឹងមកធ្វើការកម្មង់ម្ហូបតាមអនឡាញពីផ្សារទំនើបចំនួន4នៅក្នុងទីក្រុងភ្នំពេញគឺ Eon Mall Macro Chipmong និង Lucky ហើយពួកយើងនឹងមកចែករំលែកបទពិសោធន៍ចំពោះការកម្មង់ទាំងនេះថាតើវាទៅដោយរលូនឬក៏យ៉ាងណាដែរប្រើរយៈពេលប្រមាណហើយមានផលិតផលណាខ្លះដែលយើងអាចកម្មង់បានជាដំបូងគឺផ្សារទំនើប Eon ភ្នំពេញយើងអាចកម្មង់តាមការចូលនៅក្នុង website eononlineshopping.com មានផលិតផលជាច្រើនដូចជាម្ហូបអាហារដែលចម្អិនហើយមាននំភេសជ្ជៈសាច់បន្លែនិងសម្ភារៈប្រើប្រាស់ក្នុងផ្ទះច្រើនផ្សេងៗទៀតយើងត្រូវការអីយើងជួយលើនឹងទៅហើយយើងជឿរើសហើយយើងចូលទៅបំពេញព័ត៌មានរបស់យើងតាមការបង្ហាញនៅក្នុង website ថ្ងៃនេះខ្ញុំកំងគឺថ្ងៃទី23តែអនបានដឹកនៅក្នុងថ្ងៃតែមួយទេចុះខ្ញុំចុចទៅលើថ្ងៃទី24ពេលល្ងាចវិញហើយក៏បង់តាមវីសាខាទៅឬក៏អីតែមិនតបហែម៉ោង3រសៀលអ៊ីអនក៏ខលមកគាត់ក៏យកម្ហូបឲ្យខ្ញុំកំងទឹកអស់នឹងឲ្យនេះគឺជាម្ហូបឲ្យខ្ញុំកំងមើលទៅគួរឆ្ងាញ់មែនតែនមានម្សៅអូវ៉ាន់ទីននិងស៊ូស៊ីបន្តមកគឺផ្សារទំនើបអ៊ីអនសែនសុខគឺដូចផ្សារទំនើបអ៊ីអនភ្នំពេញដែរងាយស្រួលដូចគ្នាហើយក៏អត់ដឹកក្នុងថ្ងៃតែមួយដូចគ្នាដែរអញ្ចឹងយើងជ្រើសថ្ងៃបន្តទៅហើយនេះគឺជាអ្វីខ្ញុំបានកំងគឺមានសាច់ឈោកពីសានំជូលីបាស្កេតហើយនឹងមីតុងញ៉ាំនឹងអីផ្សារទំនើបខ្ញុំកំងបន្ទាប់គឺជីបម៉ងយើងអាចកំងតាម delivery app គាត់មានដាក់ Telegram ដែរប៉ុន្តែនៅពេលដែលឆាតទៅអត់ឃើញមានការឆ្លើយតបនឹងហើយសម្រាប់ delivery app បើសិនជាតកោះគ្នាចង់កម្ងសាច់បន្លែគឺមាននៅ Chipmong Roman ក្នុងខ្នងញ៉ាំ24សម្រាប់ app និងសាខាផ្សារ Chipmong ផ្សេងផ្សេងគឺមានការលំបាកនៅក្នុងការហៅបន្តិចគឺសបូតាគ្រឿងកំប៉ុងនិងនំចំណីឯងនៅ Chipmong Roman មានសាច់បន្លែផ្លែឈើនិងភេសជ្ជៈក៏ដូចជាផលិតផលផ្សេងផ្សេងច្រើនទៀតការកម្ងតាញ៉ាំ24គឺមានការដឹកជញ្ជូនលឿនគឺត្រូវការចាំដល់មួយថ្ងៃទេតា30ទៅ60នាទីក្រោយមកហ្នឹងអ្នកដឹកគាត់បានមកដល់បាត់ហើយហើយនេះគឺជាម្ហូបឯងបានកំងមានដូចជាសាច់មាន់ផ្លែប៉ោមនិងប៉េបស៊ីផ្សារទំនើប Lucky គឺក៏អត់មាន app ឬក៏ website ទេប៉ុន្តែយើងអាចកំងបានតាម Telegram Messenger ឬក៏ WhatsApp ខ្ញុំរើសតាមបណ្ដាមាន Lucky ចិត្តបំផុតគឺ Lucky Sensok ខ្ញុំក៏បានឆាតទៅគាត់តាម Telegram ពីថ្ងៃ23ដូចគ្នាតើឃើញមានការឆ្លើយតបដល់ស្អែកឡើងខ្ញុំឆាតទៅម្ដងទៀតគាត់ប្រាប់ថាគាត់អាចដឹកឲ្យបានទេដោយសារតែអត់មានអ្នកដឹកជញ្ជូនអញ្ចឹងមានន័យថាពេលកំងហើយយើងត្រូវទៅយកដល់កន្លែងខ្លួនឯងហ្មងតើដោយសារតាប្របាក់ជីងចូលខ្ញុំក៏អត់បានកំងតាមលក្ខីសានសុកទេតែខ្ញុំមកព្យាយាមកំងតាមលក្ខីទូកម្ដងវិញប៉ុន្តែនៅតែអត់មានអ្នកដឹកជញ្ជូនអញ្ចឹងការកំងតាមលក្ខីរបស់ខ្ញុំនោះអត់បានជោគជ័យទេផ្សារទំនើបចុងក្រោយខ្ញុំជឿរឿងនោះគឺផ្សារម៉ាក្រូអាចកំងតាម app ក៏បាន website ក៏បានខ្ញុំក៏ជឿរឿងតាម app ក្នុងនោះយើងអាចកំងនំប៉័ងសាច់តែចំពោះសាច់គឺមានជម្រើសតិចភាគច្រើនមានជាជម្រើសកកគឺសបូរមែនតែនដូចជាសាច់ច្រើនប្រភេទគៀវសៀវម៉ៃកងនិងមានបន្លែផ្លែឈើផងដែរសម្រាប់ព័ត៌មានបន្ថែមគឺអ្នកទាំងអស់គ្នាអាចចូលមើលក្នុង app ឬ website របស់គាត់តែម្ដងថាតើគាត់មានលក់អីគេខ្លះបន្ទាប់ពីកំងនៅពេលខ្ញុំចង់កំងហើយខ្ញុំក៏ចុចលើបន្តការទូទាត់ហើយក៏បំពេញតាមនោះសម្រាប់ការដឹកជញ្ជូនគឺមានបច្ចៈក្នុងនោះហើយដែរពីមួយថ្ងៃទៅពីរថ្ងៃក៏នឹងដឹកជូនជាក់ស្ដែងសម្រាប់ខ្ញុំគឺរយៈពេល2ថ្ងៃបានទទួលការបច្ចៈការកម្ងតាម Telegram ថាខ្ញុំនៅចង់ទទួលការកម្ងនឹងអត់បាទអូខេគាត់នឹងរៀបចំឲ្យសម្រាប់អីវ៉ាន់ណាដែលអស់ខាង Macro គាត់នឹងបច្ចៈប្រាប់យើងនឹងសួរថាយើងចង់ផ្លាស់ប្ដូរនឹងអីវ៉ាន់ផ្សេងឬអត់
អញ្ចឹងនេះគឺជាអ្វីដែលខ្ញុំបានកំងមានបំផាំងពេញប៉ោះផ្លែប៊ឺនិងសាច់គោអញ្ចឹងឃើញថាមានជម្រើសជាច្រើនណាស់សម្រាប់ការ order online ដូចជា Aeon ភ្នំពេញ Aeon សែនសុខ Chipmong Supermarket និង Micro អញ្ចឹងចាំជួបគ្នាក្នុងវីដេអូក្រោយទៀតណា Bye bye